ខ្ញុំគ្រប់គ្រងពួកថាស៊ីសាជំរាបសួរបងបងទាំងអស់គ្នាខ្ញុំឈ្មោះឆេយូចង់ជាអ្នកគ្រប់គ្រងពលកររដូវកាលប្រចាំនៅតំបន់ខេសាន043ចំនួន561នាក់ហើយខ្ញុំចូលធ្វើការហ្នឹងគឺទើបតែបានមួយឆ្នាំទេហើយបទពិសោធន៍ដែលខ្ញុំទទួលបានហ្នឹងគឺដំបូងឡើយហ្នឹងគឺខ្ញុំរៀងហត់បន្តិចព្រោះដោយសារតែយើងត្រូវចុះទៅតាមចការនីមួយៗត្រូវនិយាយជាមួយនឹងតកាយហើយនឹងបងបងពលករគ្នាយើងហើយអ្វីដែលខ្ញុំដោះស្រាយភាគច្រើនហ្នឹងគឺភាសាពលករជាមួយតកែជាមួយជាប់ជាមួយប្រាក់ខែហើយនឹងការងារដែលគាត់ថែមកអញ្ចឹងពេលដែលខ្ញុំដោះស្រាយហ្នឹងគឺនៅពេលដែលខ្ញុំដូចពួកដូចបងបងដែលគាត់ថែម៉ោងលើសម៉ោងលើអីក៏អត់ទាន់បានទទួលលុយគាត់អីចឹងគឺខ្ញុំដោះស្រាយជូនពួកគាត់ចឹងគឺអឺតកាយគាត់បានជូនលុយជូនអីចឹងគឺពេលហ្នឹងខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលខ្ញុំបានព្យាយាមដោះស្រាយឲ្យគាត់ហើយបងដែលខ្ញុំដោះស្រាយហ្នឹងក៏គាត់ពេញចិត្តនឹងការដោះស្រាយរបស់ខ្ញុំដែរចឹងណាហើយមួយទៀតគឺនៅពេលដែលគាត់ឈឺពេលគាត់ឈឺគាត់ចង់ទៅពេទ្យគាត់អត់ហ៊ានប្រាប់តកែគាត់ទ្រាំនៅផ្ទះអីចឹងគឺខ្ញុំឲ្យគាត់កុំទ្រាំកុំអីចឹងទៅយើងតាក់ទងជាមួយតកែទៅឲ្យគាត់ឲ្យតកែជូនទៅពេទ្យឬមួយក៏តកែរវល់យើងជូនគាត់ទៅពេទ្យអីចឹងទៅអញ្ចឹងពេលហ្នឹងដែលគាត់ពេលដែលឃើញគាត់សុខភាពល្អអញ្ចឹងខ្ញុំក៏សប្បាយចិត្តក្រោយពីទៅពេទ្យហើយអញ្ចឹងហើយមួយទៀតគឺដោយបងបងដែលគាត់មកជាពលកររដូវកាលអញ្ចឹងជាបងខ្ញុំផងជាប្អូនខ្ញុំផងខ្ញុំសូមសរសើរនិងលើកចិត្តចិត្តទឹកចិត្តគាត់ខ្លាំងមែនតើតែគាត់ហ៊ានមកធ្វើការនៅប្រទេសកូរ៉េចំនួន8ខែហ្នឹងហើយគាត់ក៏មិនសូវសមនឹងអាកាសធាតុកូរ៉េអញ្ចឹងណាហើយគាត់បញ្ចប់ការងារគាត់8ខែហ្នឹងត្រឡប់ទៅផ្ទះដោយសុវត្ថិភាពហ្នឹងហើយខ្ញុំក៏សង្ឃឹមថាពេលដែលគាត់ត្រឡប់ទៅខ្មែរនឹងវិញគឺគាត់មានសុខភាពល្អជួបជុំគ្រួសារហើយនឹងក្លាយជាអ្នកមានទាំងអស់គ្នាក្នុងនាមខ្ញុំជាតួនាទីបកប្រែជូនគាត់គឺខ្ញុំចង់ឃើញគាត់ត្រឡប់ទៅខ្មែរវិញដោយសុវត្ថិភាពនិងក្លាយជាអ្នកមានទាំងអស់គ្នាហើយមួយទៀតខ្ញុំចង់ផ្ដាំដល់បងបងដែលគាត់ត្រៀមនឹងឡើងមកកូរ៉េជាពលកររដូវកាលបងមុននឹងឡើងមកបងចំណុចសំខាន់បំផុតនោះគឺបងត្រូវរៀនភាសាកូរ៉េឲ្យបានច្រើនបើសិនជាអាចដូចជា YouTube ឬមួយក៏អ៊ីនធឺណិតអីជាបកប្រែជាភាសាខ្មែរជាកូរ៉េអញ្ចឹងណាហើយមួយទៀតហ្នឹងគឺយើងត្រូវត្រៀមកម្លាំងចិត្តត្រូវត្រៀមចិត្តកាយខ្លាំងបំផុតដើម្បីមកធ្វើការនៅប្រទេសកូរ៉េហ្នឹងព្រោះដោយសារភាសាហើយនឹងជាមួយតកាយការរស់នៅប្រចាំកូរ៉េហ្នឹងគឺអត់ដូចនៅខ្មែរយើងទេអញ្ចឹងតើតែថាយើងមមមួនខ្លាំងបំផុតណាបងមកយើងអាចមកធ្វើការនៅប្រទេសកូរ៉េបានហើយចុងក្រោយនេះក៏សូមអរគុណបងបងទាំងអស់គ្នា ពន្លឺពណ៌មាសរះលើជើងមេឃស្រុកគេ។